ជាឡាតើបងនោះក្រោយបងឯងអញ្ចឡាមានផ្ទៃពុះហើយដោយសារបាត់អូដោយសារដេវីតអូពុះធំមែនដល់ហើយអូចាំមិនអញ្ចឡាធ្វើបាញ់គេធ្វើចាប់អាវីតមិញជីកជីកជីករហូតគេដាក់កុំមកអែបអញ្ចឹងមានកូនហើយអូយកូនណាស់ចាំចាំ